ជាបឋមនាងខ្ញុំសូមលំអោនកាយគោរពដល់អ្នកអង្គការបណ្ឌិតវណ្ណារីប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយិកានៃសាលា New Gateway អន្តរជាតិជាទីគោរពថ្ងៃនេះនាងខ្ញុំណា Angelina រចនាដែលជាអគ្គនាយិការងនៃសាលា New Gateway អន្តរជាតិកម្មវិធីទិវាគ្រួសារសាលា New Gateway អន្តរជាតិឆ្នាំ2026នាព្រឹកនេះទិវាគ្រួសារគឺជាព្រឹត្តិការណ៍សាលាដ៏សំខាន់មួយដែលត្រូវបានប្រារព្ធឡើងជារៀងរាល់ឆ្នាំក្នុងគោលបំណងបង្កើតឱកាសឲ្យក្រុមគ្រួសារនីមួយៗបានចំណាយពេលវេលាបន្ថែមជាមួយកូនជាទីស្រឡាញ់ពង្រឹងចំណងមិត្តភាពបង្កើនភាពស្និទ្ធស្នាលនិងឲ្យកូនចេះគោរពប្រតិបត្តិការដឹងគុណចំពោះមាតាបិតានិងលោកគ្រូអ្នកគ្រូផងដែរនៅពេលប្អូនបង្ហាញការដឹងគុណនិងការកោតសរសើរវាជួយពង្រឹងចំណងមិត្តភាពនិងភាពជាដៃគូរវាងគ្រួសារនិងសាលារៀនជំរុញទឹកចិត្តឲ្យឪពុកម្ដាយនិងគ្រូបង្រៀនបន្តផ្ដល់ការគាំទ្រដល់ប្អូននិងបង្កើតសហគមន៍មួយដែលពោរពេញទៅដោយក្ដីស្រឡាញ់ការយកចិត្តទុកដាក់និងភាពវិជ្ជមានសំខាន់ជាងនេះទៅទៀតការដឹងគុណជួយឲ្យប្អូនយល់ថាពួកគាត់មិនបានដើរតែម្នាក់ឯងក្នុងដំណើរជីវិតនោះទេព្រោះមានមនុស្សជាច្រើនកំពុងខិតខំប្រឹងប្រែងជារៀងរាល់ថ្ងៃដើម្បីជួយឲ្យប្អូនទទួលបានភាពជោគជ័យនិងក្លាយជាមនុស្សល្អបំផុតក្នុងជីវិតនេះខ្ញុំសង្ឃឹមថាទិវាគ្រួសារប្រចាំឆ្នាំរបស់សាលានៅថ្ងៃនេះពោរពេញទៅដោយសេចក្តីរីករាយសំណោចមិត្តភាពនិងការបំផុសគំនិតលើពីនេះទៅទៀតសូមឲ្យកម្មវិធីនេះរំលឹកយើងទាំងអស់គ្នាថានៅពេលដែលយើងបើកចិត្តជួយអ្នកដទៃយើងនឹងក្លាយជាគ្រួសារដែលកាន់តែរឹងមាំនិងជាសហគមន៍ដែលកាន់តែភ្លឺស្វាង